Suốt đây nè tặng ngọc nè, nè khăn ông video nè, ai sẽ phải chui bùng rì cùng nết, nâng lực cho át bát mùi để mình chùm nón chân thế. Nè cầm băng đàm bay phạp đôi chì vật. Át bát nè, chỉ ca sẵn khép trên bì sẽ phải The Secret phạp đôi chì vật khá nhầm. Đi chì vẹt tì bàm bì. Nè cầm băng đàm bay phạp đôi chì vật. Bên nè, bố bì thơ vơ ai bàn lò bàm phật. អ្នកប្រកាសជាភ្នាក់ផ្អើនិងភាពលឿនរហ័សដែលវារត់មករកអ្នកក្នុងខ្លួននេះមានចម្លើយនៅគ្រប់សំណួរដែលអ្នកត្រូវការស្រាប់ហើយដូច្នេះវាសំខាន់ណាស់ដែលអ្នកត្រូវស្វែងរកចម្លើយដោយខ្លួនឯងអ្នកត្រូវជឿលើខ្លួនឯងនៅសភាវៈគ្រប់ចាងដែលជារបស់ខ្លួនទោះបីជាអ្នកនៅត្រង់ចំណុចនេះអ្វីគ្រប់ចាងសុទ្ធតែអាចផ្លាស់ប្ដូរបានទាំងអស់ មកពីបបពិសោធន៍ការពីក្មេងទៅធ្វើឲ្យអ្នកមានទំនោរគិតថាខ្លួនគ្មានតម្លៃបើអ្នកមិនស្រឡាញ់និងមិនផ្ដល់កិត្តិយសដល់ខ្លួនឯងមានន័យថាអ្នកកំពុងតែប្រាប់ចក្រវាលថាអ្នកជាមនុស្សមិនសំខាន់គ្រប់គ្រាន់គ្មានតម្លៃគ្រប់គ្រាន់ឬមិនសមគួរបើអ្នកផ្លាស់ប្ដូរអារម្មណ៍របស់ខ្លួនតាមរយៈការផ្លាស់ប្ដូរវិធីដែលអ្នកគិតមកលើខ្លួនឯង នោះអ្នកនឹងផ្លាស់ប្ដូរវិធីដែលអ្នកដតីប្រព្រឹត្តមកលើអ្នកដូចគ្នាពិភពលោកទាំងមូលនឹងរឿងបន្តិចបន្តួចគ្រប់ចាងដែលអ្នកជួបប្រទះក្នុងមួយថ្ងៃមួយថ្ងៃវាបង្ហាញពីរលកនៅក្នុងខ្លួនអ្នករូបភាពរលកសញ្ញានេះវាកំពុងនិយាយជាមួយអ្នកនៅគ្រប់ខណៈពេលតាមរយៈមនុស្សដែលអ្នកបានជួបស្ថានភាពនិងហេតុការណ៍ផ្សេងៗជីវិត ជាកញ្ចក់ឆ្លុះបញ្ចាំងពីអ្វីដែលអ្នកនឹកគិតនៅក្នុងចិត្តធ្វើបន្ទះក្តារបិទរូបភាពសរសេរនៅអ្វីដែលខ្លួនចង់បាននិងសរសេរកំណត់ត្រារលឹកគុណជាប់ជាប្រចាំដើម្បីផ្លាស់ប្ដូរជីវិតខ្លួនឯងនិងក្លាយជាអ្នកដែលនៅដិតជាប់ជាមួយគំនិតវិជ្ជមានពុំមែនជាមនុស្សដែលបណ្ដោយឲ្យជីវិតត្រូវដឹកនាំដោយគំនិតអវិជ្ជមាននោះទេ អ្នកអាចបង្កើតអ្វីផ្សេងៗតាមរយៈគំនិតនិងអារម្មណ៍គ្មាននរណាក្រៅពីអ្នកមកគិតចំនួនអ្នកបានឬមានអារម្មណ៍ទទួលដឹងចំនួនអ្នកក៏មិនបានដូចគ្នាគ្រប់ចាងកើតឡើងដើម្បីអ្នករឿងដ៏សំខាន់គឺត្រូវដាស់តឿនខ្លួនឯងថាអ្វីគ្រប់ចាងអ្វីគ្រប់រឿងសុទ្ធតែកើតឡើងដើម្បីជើង រឿងល្អស្ថិតនៅខាងក្រោយរឿងដែលមើលឃើញថាអាក្រក់បើជើងដឹងថារឿងល្អស្ថិតនៅត្រង់នោះជានិច្ចហើយនោះទោះបីជាស្ថិតក្នុងស្ថានភាពអាក្រក់ក៏ដោយក៏ជើងមើលឃើញថាស្ថានភាពអាក្រក់តែខ្លាចមកជារឿងល្អបានទាំងអស់ការមានសតិដឹងគុណឧបករណ៍ផ្លាស់ប្ដូរជីវិតសម្រាប់មនុស្សមួយចំនួនការដឹងគុណនេះហាក់ដូចជាវាកើតឡើងដោយធម្មជាតិ តែសម្រាប់មនុស្សខ្លះអាចត្រូវចំណាយពេលបន្តិចទើបអាចចូលបានថាការមានសតិដឹងគុណមានតួនាទីសំខាន់ដោយមិនដាច់នៅក្នុងច្បាប់ស្រុកទៀងប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅទីបំផុតមិនថាស្ថានភាពដែលអ្នកជួបប្រទះត្រូវលំបាកកម្រិតណាទេការមានសតិដឹងគុណចំពោះរឿងផ្សេងៗក៏នឹងជួយជំរុញមិនដែលឲ្យអ្នករកផ្លូវចេញដោយខ្លួនឯង ដើម្បីឆ្លាក់ឆ្នៃថ្ងៃស្អែកចូលពិចារណាពីថ្ងៃនេះនៅពេលចូលគេងនឹងមានសតិដឹងគុណដល់ពេលវេលាដល់អកន្លងមកមុនពេលចូលគេងចូលពោធិ៍ខ្ញុំនឹងគេងលក់ស្កប់ស្កល់ហើយខ្ញុំនឹងភ្ញាក់ឡើងដោយធម្មពលខ្លាំងខ្លាំងស្អែកនេះនឹងក្លាយជាថ្ងៃដ៏ល្អស្របបំផុតក្នុងជីវិតរបស់ខ្ញុំអ្វីគ្រប់ចាងដែលអ្នកចង់បាន សតែមកជារបស់អ្នកបានទាំងអស់ចូលប្រើជីវិតទៅតាមក្តីសុបិនឲ្យពេញទំហឹង100%បន្ទាប់មកវានឹងកើតឡើងចំពោះជីវិតរបស់អ្នកពេលអ្នកកែសម្រួលដំណើរជីវិតឲ្យស្របទៅនឹងសារធាតុពិតរបស់ខ្លួនបានពេញលឹងគ្រប់គ្រាន់ហើយនោះអ្នកនៅស្របទាញអ្វីគ្រប់ចាងដែលអ្នកចង់បានដើម្បីឲ្យសុបិនក្លាយជាការពិត នេះគឺច្បាប់គ្រប់ចាងដែលកើតឡើងនៅក្នុងជីវិតចាប់ផ្ដើមចេញពីចិត្តគ្មានពាក្យថាហួសពេលទេសម្រាប់ការផ្លាស់ប្ដូរអ្វីមួយឬអ្វីទាំងអស់
miền chấm nói tiệp bóng phót nè môi đài tiệp hùa. Rồi hốt mình ai lốt ngớp trở lọc một vệnh bàn. Miền áo cá nè đài bắt băng chỉ riêng rồi hốt tê. Đâm nâng ó, cứ nè mình chăm bách trở phạp đô nè đặt tê. Còn tại phạp đô bị thi kết, phạp đô bị thi đăng cuốn. Nụ lột chung vĩnh đài nè score, còn nâng phạp đô ai nè bàn khơi bắt tòa phạp nè tại mặt đòn. Bần tò bì ní mốc, rương ra rồi bà nè nâng khá là chia cầm lăng chùm rôn chất, nâng lơ cầm bùa chì vất rồi bà nè chia bần tò. Nếu bê nè phạp đô khá luôn ai nú, cứ nè cầm bông phạp đô bì phốp lột tiền mũ phong đài. Đàm bày ai tự tu bà nà vầy cục trang tạm cả đây bà thân nè, vì chế cách kè đài trời thua láng bì khá nông chất. Bì phốp kháng kháu chia bì phốp này phò. Phò đã cả tranh bì kè kết, chô kết, hai bộ lệnh nơi khăn nông ca kết đài bộ bình đôi cơ đầy sục. Chia e rõm sọc sáng nâng bình chuôn vi từ kênh lũng hoa chạc rò vè, đòi tham bộ tăng ớt rò bằng nè. Nụ nè còn nâng bàn chuốc thang xua nơi lơ thang mà nụ lốt chẳng bất bật còn. Ok, ca chai rùm lệ nơi át tập bọt ạ công băng đàm bây phạp đô chì vật. Đã chìa ca sẵn khép trên bí xếp phơ The Secret Plop đô chì vật khá nhóm nơi khăn nông bình nít rửa bàn mạng tròm. Cả chân này cả chưa chấp ở khá là chi ao cả. Xoay rô cả đầy sự bấn, đàm bấy bằng cát phiếp khăn. Rú chết chì vật tặng ớ, mình nơi khăn nông xếp phơ đầm lái này bê bê lìa. Mình châm nắp ở rõm xong inbox một kênh phê chiên khá nhóm.